ឧត្តមស្នេហ៍ឯករដ្ឋស្រៀងជួបសំណេះសំណាលនិងចែកអំណោយដល់កម្លាំងអាវុធហត្ថទូទាំងរាជធានីភ្នំពេញបន្ទាប់ពីបានប្រារព្ធពិធីជប់លៀងជូនដល់នាយទាហាននាយទាហានរងនិងពលទាហាននៃកងរាជអាវុធហត្ថរាជធានីភ្នំពេញដើម្បីជាការលើកទឹកចិត្តអបអរសាទរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរការពីពេលថ្មីៗកន្លងមកនេះ ជាថ្មីម្ដងទៀតនៅរុស្ស៊ីថ្ងៃទី30ខែមីនាឆ្នាំ2023លោកឧត្តមស្នេហ៍ឯករដ្ឋស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបានប្រមូលផ្ដុំកងកម្លាំងទូទាំងរាជធានីមកជួបជុំគ្នានៅបញ្ជាការដ្ឋានដើម្បីជួបសំណេះសំណាលសួរសុខទុក្ខនិងប្រគល់អំណោយជូនដល់បងប្អូនទាំងអស់ ទុកជាចំណងដៃអបអរសាទរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលនឹងខិតជិតចូលមកដល់នាពេលខាងមុខនេះដោយក្នុងនោះម្នាក់ៗទទួលបានអំណោយ6មុខរួមមានទឹកក្រូចដបមួយកេះភេសជ្ជៈប៉ូវកម្លាំងមួយកេះសាប៊ូម្សៅមួយថង់សាប៊ូកក់សក់មួយដបសាប៊ូដុសខ្លួនមួយដបថ្នាំដុសធ្មេញមួយដបធូបមូសមួយប្រអប់ នឹងអាយយឺតមួយសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួននិងផ្ញើជូនក្រុមគ្រួសារផងដែរក្នុងឱកាសជួបជុំនេះផងដែរលោកឧត្តមស្នេហ៍ឯករដ្ឋស្រៀងបានមានប្រសាសន៍ពំនាំនៅការសួរសុខទុក្ខនិងពាក្យជូនពរបស់លោកនាយឧត្តមស្នេហ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសជូនចម្ពោះនាយទាហាននាយទាហានរងនិងពលទាហាន ในกองเรียกอาวุธฮัตเรียกธนิพนมเป็นเตียงอ้อพร้อมเตียงกรมครัวซากรุบกรุบเขียโลกอุดมสในไอจรัสเรียงบานบรรตอทาขนงเนียมเชียกองกำลังคือปัจจัยเมียนเปวิเลียติดตัวนะสำรับครัวซาจะสไดน์เจียงรอชน้ำในกรุบปิธีบอลเจียดศาสนาเปิดได้บองปอนประเจียโปรอนจวบจมครัวซาดาเลนสบายคือจะเปิดได้กำลังสมัติกัจรถแต่เตยยกจัดตกดะเลือกกัมปูสมารดัยตัวตัวเข้าเตยเลือกการไทยรัสานึงการเปียสันติศกสันดับทนอบจูนดอประเจียโปรอนกันไตมเมียนยึกเชียงเปทอมดา เชียงนี้เตียนในเปคังมกดอกไลนี้ประเทศกัมพูชีหนึ่งเพื่อเชี่ยมจ้าพเตะขนงพฤติการซีเกมเลือกที่3ปีหนึ่งอาเซียนปาราเกมเลือกที่ดับปีพร้อมเตียงพฤติการบอชนาทเจริญเรือดำนางเรียนิติการที่3ปีในรัฐสภีได้เพื่อเอากองกำลังระบอยยืงหนึ่งเตยตัวพิรกัดการตายโมเมียนยึกบรรทายมวยกับรัฐเตียนโดยชนะกำลังอาวุธฮัตเรียนิพนมเป็นเตียงอ้อเตยเตรียมขลุ่นเชี่ยสระ ក្នុងការចូលរួមសហការជាមួយស្ថាប័នពាក់ព័ន្ធផ្សេងទៀតលើការងារការពារសวัสดิភាពពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់ក្នុងព្រឹត្តិការណ៍ដ៏សំខាន់ទាំងនេះក៏ដូចជាត្រៀមទទួលអនុវត្តនៅរដ្ឋបតបញ្ជាថ្នាក់លើឲ្យទទួលបានជោគជ័យគ្រប់កលៈទេសៈទាំងអស់ ជាចុងបញ្ចប់លោកឧត្តមស្នេហ៍ឯករដ្ឋស្រៀងបានផ្ដាំផ្ញើថាទោះក្នុងកលៈទេសៈណាក៏ដោយយើងទាំងអស់គ្នាគឺត្រូវចងចាំជានិច្ចនិងដឹងគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលសម្ដេចធ្លាប់បានយកជីវិតធ្វើជាដើមទុនស្វែងរកការសង្គ្រោះជាតិរហូតបានរំដោះជីវិតប្រជាជនកម្ពុជា នាថ្ងៃ7មករាឆ្នាំ1976ឲ្យរួចផុតពីរបបវាលពិឃាតដ៏ឃោរឃៅ3ឆ្នាំ8ខែ20ថ្ងៃហើយសម្ដេចដាច់ជោជាស្ថាបនិកនយោបាយឈ្នះឈ្នះជាមគ្គទេសឯកដែលបាននាំមកនៅសន្តិភាពនិងការឯកភាពជាតិពេញលេញដែលកម្ពុជាពុំធ្លាប់មានជាង500ឆ្នាំក្រោយសម័យអង្គរ សម្ដេចជាមេដឹកនាំដ៏ឆ្នើមដែលបានដឹកនាំកម្ពុជាឲ្យមានការរីកចម្រើនលើគ្រប់វិស័យជាពិសេសក្នុងកលៈទេសៈនៃការរាតត្បាតនៅជំងឺឆ្លងកូវីដ-19សម្ដេចដៃជោបានដាក់ចេញនូវវិធានការអន្តរាគមន៍ជាច្រើនយ៉ាងមានប្រសិទ្ធភាពក្នុងការប្រឆាំងកូវីដ-19បានស្ដារនូវស្ថានភាពកម្ពុជាឲ្យវិលមករកភាពប្រក្រតីយ៉ាងឆាប់រហ័សសង្គ្រោះជីវិតប្រជាជនកម្ពុជាជាលើកទី2 បន្ទាប់ពីថ្ងៃ7មករា1979ធ្វើឲ្យយើងមានឱកាសរៀបចំកម្មវិធីជួបជុំផ្សេងៗជាថ្មីឡើងវិញយ៉ាងសប្បាយរីករាយ